ក្រុមតាលីបង់ចាប់ផ្ដើមប្រើពាក្យសម្ដីធំដាក់អាមេរិកកាំងហើយចេញមុខថ្កោលទោសដាច់អហង្ការតែម្ដងចំពោះការវាយប្រហារដោយដ្រូនដែលបានផ្ដាច់ជីវិតជនស៊ីវិល10នាក់នៅក្នុងទីក្រុងកាប៊ុលកាលពីខែមុនហើយបាននិយាយដាច់ណាស់ថាដាច់ខាតត្រូវតែឲ្យអាមេរិកកាំងទទួលខុសត្រូវចំពោះការសម្លាប់និងការគៀបសង្កត់នាពេលកន្លងមកនៅក្នុងទឹកដីអាហ្គានីស្ថានលោកមូចាហីតអនុរដ្ឋមន្ត្រីក្រសួងវប្បធម៌និងព័ត៌មាននៃរដ្ឋាភិបាលបណ្ដោះអាសន្នរបស់ក្រុមតាលីបង់បានប្រាប់ប្រព័ន្ធផ្សព្វផ្សាយ China Media Group កាលពីថ្ងៃអាទិត្យថាអាមេរិកកាំងធ្វើឲ្យជនស៊ីវិលនៅអាហ្គានីស្ថានឈឺចាប់20ឆ្នាំមកហើយអាមេរិកបានវាយប្រហារលើផ្ទះសម្បែងរបស់ជនស៊ីវិលជាច្រើនលើកច្រើនសារជាក់ស្ដែងថ្មីនេះទើបតែផ្ដាច់ជីវិតជនស៊ីវិលអស់មួយគ្រួសារតែម្ដងដែលមានគ្នាចំនួន10នាក់ក្នុងនោះមានក្មេងៗស្ត្រីនិងមនុស្សចាស់ផងដែរហើយទង្វើនេះមិនខុសពីការរំលោភបំពានសិទ្ធិមនុស្សនោះឡើយអនុរដ្ឋមន្ត្រីរូបនេះបានបន្តថាការធ្វេសប្រហែសរបស់អាមេរិកកាំងគឺនាំឲ្យកើតមានមហន្តរាយមនុស្សជាតិហេតុដូច្នេះមិនត្រូវឲ្យអាមេរិកសំងំបានសោកឡើយគឺត្រូវទទួលខុសត្រូវចំពោះរឿងរ៉ាវដែលបានកើតឡើងទាំងអស់ក្រៅពីនេះលោកមូចាហីតក៏បានថ្កោលទោសចំពោះបេសកកម្មយូណាម៉ាដែលក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិបានសម្រេចការពីថ្ងៃសុក្រពន្យាពេលនៅអាហ្គានីស្ថាន6ខែទៀតផងដែរក្រុមអង្គការសិទ្ធិមនុស្សបានព្រួតគ្នាចោទប្រកាន់ក្រុមតាលីបង់ថាកំពុងតែបំផ្លាញសិទ្ធិមនុស្សឲ្យសឹករិចរិលបន្តិចម្ដងនៅក្នុងប្រទេសអាហ្គានីស្ថានហើយបើគិតចាប់តាំងពីពួកគេដណ្ដើមបានអំណាចឡើងមកគ្រប់គ្រងកាលពីខែមុននៅក្នុងសេចក្តីថ្លែងការណ៍រួមចេញនៅក្នុងថ្ងៃអង្គារនេះអង្គការលើកលែងទោសអន្តរជាតិ Amnesty International អង្គការសហព័ន្ធសិទ្ធិមនុស្សអន្តរជាតិដែលហៅកាត់ថា FIDH និងអង្គការពិភពលោកប្រឆាំងការធ្វើទរណកម្ម OMCT បានចោទប្រកាន់ក្រុមតាលីបង់ថាបានរឹតបន្តឹងសេរីភាពសារព័ត៌មានបំបិទសិទ្ធិស្ត្រីនិងតាមសម្លាប់ជនស៊ីវិលនិងអតីតមន្ត្រីនៅក្នុងជួររដ្ឋាភិបាលមុនបើហ៊ានប្រឆាំងពួកគេក្រុមអ្នកកសែតក្រុមសកម្មជននិងស្ត្រីមួយភាគធំក៏បានយល់ស្របទៅនឹងការលើកឡើងរបស់អង្គការទាំងនោះខាងលើផងដែរដោយពួកគេបានប្រាប់ភ្នាក់ងារសារព័ត៌មានអាចារ្យសារ៉ាថាក្រុមតាលីបង់មិនបានគ្រប់តាមការសន្យាចំពោះមុខមហាជននិងសហគមន៍អន្តរជាតិនៅពេលកន្លងមកនោះឡើយអ្នកសារព័ត៌មានម្នាក់ដែលមានឈ្មោះថា Zadeki បាននិយាយថាចាប់តាំងពីក្រុមតាលីបង់ដណ្ដើមបានអំណាចទាំងស្រុងមកសិទ្ធិស្ត្រីនៅអាហ្គានីស្ថានត្រូវបានជន់ឈ្លីហើយអ្វីដែលស្ត្រីធ្លាប់ទទួលបានរបស់រដ្ឋាភិបាលមុនប្រហែលជាលែងមានទៀតហើយនៅពេលនេះZadeki បានបន្តថារាល់ពេលឲ្យតែក្រុមតាលីបង់ចូលក្នុងស្ថានីយទូរទស្សន៍គឺនាងតែងតែត្រូវក្រុមនេះបង្ខំឲ្យទុកកាមេរ៉ាចោលហើយរត់ទៅពួននៅក្រោយវាំងននជានិច្ចកាលពីថ្ងៃសៅរ៍វៀតណាមបានក្លាយជាប្រទេសបរទេសដំបូងគេលើโลกដែលបានអនុម័តឲ្យប្រើប្រាស់វ៉ាក់សាំង COVID-19 អាប់ដាឡារបស់ប្រទេសគុយបាហើយកាលពីថ្ងៃច័ន្ទប្រទេសគុយបាបានសម្រេចលក់វ៉ាក់សាំងនេះចំនួន10លានដូសឲ្យវៀតណាមតែម្ដងកិច្ចព្រមព្រៀងនេះត្រូវបានចុះហត្ថលេខារវាងប្រទេសកុម្មុយនីសទាំងពីរអំឡុងលោកប្រធានាធិបតីវៀតណាមចុះទៅបំពេញទស្សនកិច្ចជាផ្លូវការនៅក្នុងប្រទេសគុយបាវ៉ាក់សាំងអាប់ដាឡាគឺជាវ៉ាក់សាំងទី8ហើយដែលត្រូវអនុម័តឲ្យប្រើប្រាស់នៅក្នុងប្រទេសវៀតណាមអ្វីត្បិតអនុម័តឲ្យប្រើប្រាស់វ៉ាក់សាំងរហូតដល់8ក៏ពិតមែនប៉ុន្តែវៀតណាមគឺជាប្រទេសមួយនៅក្នុងចំណោមប្រទេសដែលមានអត្រានៃការចាក់វ៉ាក់សាំងទាបជាងគេនៅក្នុងតំបន់ពលនៅក្នុងចំណោមពលរដ្ឋសរុបប្រហែលជា98លាននាក់ទើបតែមានពលរដ្ឋប្រហែលជា 6.3% តែប៉ុណ្ណោះដែលបានចាក់វ៉ាក់សាំង2ដូសរួចរាល់សូមបញ្ជាក់ថាក្រៅពីវៀតណាមឥឡូវវេណេស៊ុយអេឡាក៏បានចុះកិច្ចព្រមព្រៀងទិញវ៉ាក់សាំងអាប់ដាឡាចំនួន12លានដូសពីប្រទេសគុយបាផងដែររីឯអេរ៉ង់បានចុះកិច្ចព្រមព្រៀងទិញសិទ្ធិយកវ៉ាក់សាំង Zoberana 02ដែលជាវ៉ាក់សាំងមួយទៀតរបស់គុយបាមកផលិតនៅក្នុងស្រុកផ្ទាល់ខ្លួនតែម្ដងទូភ្នំភ្លើងមិនធ្លាប់មាននៅក្នុងរយៈពេលប្រហែលជា50ឆ្នាំកន្លងមកនេះនៅតំបន់ប្រជុំកោះខាណារីប្រទេសអេស្ប៉ាញបានបំផ្លាញផ្ទះប្រហែលជា100ខ្នងនិងបង្ខំឲ្យមនុស្សជាង5500នាក់ត្រូវជម្រះខ្លួនចេញជាបន្ទាន់ភ្នំភ្លើងខាងលើចាប់ផ្ដើមផ្ទុះឡើងកាលពីថ្ងៃអាទិត្យហើយបានព្រោះកំអែលឡើងលើអាកាសរាប់រយម៉ែត្របង្កឲ្យមានភ្លើងឆេះព្រៃជាច្រើនកន្លែងនិងហូរកំអែលចាក់ឆ្ពោះទៅសមុទ្រអាត្លង់តិកនិងកាត់លំនៅឋាននៅលើកោះឡាផាម៉ាដែលស្ថិតនៅក្នុងតំបន់ប្រជុំកោះខាណារីកំអែលដ៏ឆ្អិនឆ្អៅបានចាប់ផ្ដើមហូរចេញពីភ្នំភ្លើងសាជាថ្មីកាលពីថ្ងៃច័ន្ទជាហេតុធ្វើឲ្យមនុស្សនៅក្នុងទីក្រុងប៉ាសូត្រូវជម្រះខ្លួនចេញភ្លាមប៉ុន្តែ
ទោះបីជាយ៉ាងណារហូតមកដល់ឡើងពេលនេះមិនទាន់មានសេចក្តីរាយការណ៍អំពីការបាត់បង់ជីវិតនិងរបួសនៅឡើយទេពិតជាមានអ្នកមែនលោក Jair Bolsonaro ប្រធានាធិបតីប្រេស៊ីលនៅតែមិនព្រមចាក់វ៉ាក់សាំងការពារជំងឺ COVID-19 បើទោះបីជាលោក Boris Johnson នាយករដ្ឋមន្ត្រីអង់គ្លេសស្នើឲ្យលោកចាក់វ៉ាក់សាំង AstraZeneca អំឡុងជំនួបនៅទីក្រុងញូវយ៉កកាលពីថ្ងៃច័ន្ទក៏ដោយមេដឹកនាំទាំងពីរបានជួបពិភាក្សាគ្នាក្រៅមហាសន្និបាតអង្គការសហប្រជាជាតិដែលរៀបចំឡើងដោយផ្ដោតទៅលើការពង្រឹងនិងការខិតខំប្រឹងប្រែងដើម្បីប្រយុទ្ធប្រឆាំងបម្រែបម្រួលអាកាសធាតុនិងការរាតត្បាតនៃមេរោគ COVID-19 មិនហ៊ានប្រកែកត្រង់ចំពោះមុខលោក Boris Johnson លោក Jair Bolsonaro បាននិយាយថាមិនទាន់ដល់ពេលទេព្រោះអីមុនពេលចាក់ចេញមកយូយ៉កប្រព័ន្ធសាំរបស់លោកគ្រប់គ្រាន់ដើម្បីទប់ទល់ទៅនឹងមេរោគ COVID-19 ហើយកាលពីសប្តាហ៍មុនប្រធានាធិបតីដ៏មានះរូបនេះបានលើកឡើងផងដែរថាលោកមិនត្រូវការចាក់វ៉ាក់សាំង COVID-19 ដោយសារតែលោកមានអង្គទីគាល់រួចហើយក្រោយជាសះស្បើយពីមេរោគ COVID-19នៅក្នុងកិច្ចអត្ថាធិប្បាយជាលើកដំបូងរបស់ប្រធានាធិបតីអាមេរិកលោក Joe Biden នៅក្នុងមហាសន្និបាតអង្គការសហប្រជាជាតិក្នុងនាមជាមេដឹកនាំនៃសហរដ្ឋអាមេរិកនាថ្ងៃអង្គារសប្តាហ៍នេះដែលបានរៀបចំឡើងដោយអគ្គលេខាធិការអង្គការសហប្រជាជាតិលោក Antonio Guterres និងនាយករដ្ឋមន្ត្រីអង់គ្លេសលោក Boris Johnson ព្រមជាមួយលោក John Kerry ដែលជាប្រេសិតទទួលបន្ទុកផ្នែកអាកាសធាតុរបស់សេតវិមានសហរដ្ឋអាមេរិកជាអ្នកចូលរួមថែមទៀតផងនៅចំពោះមុខកិច្ចព្រមព្រៀងទីក្រុងប៉ារីសឆ្នាំ2015ក្រមប្រទេសអ្នកមានបានសន្យាថានឹងគៀងគរថវិកាចំនួន$100,000 លានក្នុងមួយឆ្នាំចាប់ពីឆ្នាំ2020ដើម្បីគាំទ្រដល់ប្រទេសក្រីក្រក្នុងការដោះស្រាយផលប៉ះពាល់បង្កឡើងដោយបញ្ហាបម្រែបម្រួលអាកាសធាតុប៉ុន្តែទោះជាយ៉ាងណាបច្ចុប្បន្ននេះទឹកប្រាក់ប្រមាណតែ$20,000 លានប៉ុណ្ណោះដែលត្រូវបានបរិច្ចាគហើយពេលនេះដំណឹងល្អបាននឹងកំពុងលេចចេញជាបណ្ដាហើយដោយប្រធានាធិបតីអាមេរិកលោក Joe Biden នឹងប្រកាសអំពីការបរិច្ចាគថវិកាដោយប្រទេសមហាអំណាចកំពូលមួយនេះនៅក្នុងកិច្ចប្រជុំមហាសន្និបាត UN សម្រាប់ថ្ងៃអង្គារសប្តាហ៍នេះដើម្បីជំរុញបន្ថែមនៅគោលដៅប្រមូលថវិកាឲ្យបាន$100,000 លានគួរបញ្ជាក់ថានាយករដ្ឋមន្ត្រីអង់គ្លេសលោក Boris Johnson និងអគ្គលេខាធិការអង្គការសហប្រជាជាតិលោក Antonio Guterres បានរៀបចំកិច្ចប្រជុំតុមូលរវាងមេដឹកនាំពិភពលោកកាលពីថ្ងៃច័ន្ទដើមសប្តាហ៍នេះដើម្បីដោះស្រាយបញ្ហាធំៗលើគោលដៅនៃការបំភាយឧស្ម័ននិងតម្រូវការហិរញ្ញវត្ថុក្នុងការដោះស្រាយវិបត្តិអាកាសធាតុជាមួយគ្នានេះអ្នកដែលចូលរួមក្នុងកិច្ចប្រជុំតុមូលមានដូចជាសហរដ្ឋអាមេរិកប្រទេសចិននិងប្រទេសឥណ្ឌាក៏ដូចជាបណ្ដាប្រទេសសហភាពអឺរ៉ុបនិងការលាយបញ្ចូលគ្នារវាងប្រទេសកំពុងអភិវឌ្ឍព្រមទាំងប្រទេសមានចំណូលមធ្យមនិងប្រទេសឧស្សាហកម្មជាដើមជាមួយគ្នានេះដែរនាយករដ្ឋមន្ត្រីចក្រភពអង់គ្លេសលោក Boris Johnson បានជំរុញឲ្យមេដឹកនាំនៃបណ្ដាប្រទេសសេដ្ឋកិច្ចធំៗរួមទាំងសហរដ្ឋអាមេរិកផងដែរនោះធ្វើការបដិញ្ញាចិត្តរបស់ពួកគេចំពោះការគៀងគរមូលនិធិអាកាសធាតុចំនួន$100,000 លានក្នុងមួយឆ្នាំនិងតិចជាង6សប្តាហ៍មុនសន្និសីទផ្លាស់ប្តូរអាកាសធាតុ COP26 នៅថ្ងៃទី31ខែតុលាដល់ថ្ងៃទី12ខែវិច្ឆិកានៅទីក្រុង Glasgow ប្រទេស Scotland មកដល់បើតាមរបាយការណ៍មួយដែលបានចេញផ្សាយកាលពីថ្ងៃច័ន្ទដោយអង្គការ Oxfam បានប៉ាន់ប្រមាណថាក្រមប្រទេសអ្នកមានទំនងជាអាចនឹងខកខានមិនបានសម្រេចគោលដៅគៀងគរថវិកាចំនួន$100,000 លាននោះទេពលប្រហែលអាចឈានដល់ត្រឹមតែ$93,000 លានទៅ$95,000 លានអាមេរិកប៉ុណ្ណោះក្នុងឆ្នាំ2025ពលគឺនៅ5ឆ្នាំបន្ទាប់ពីគោលដៅនេះត្រូវបានសម្រេចយោងទៅតាមការប្រកាសមួយបញ្ជាក់ថាចាប់ពីថ្ងៃប្រហ័សទី23ខែកញ្ញាកម្មករសំណង់ដែលមានភស្តុតាងបញ្ជាក់ថាបានចាក់វ៉ាក់សាំងយ៉ាងហោចណាស់មួយដូសទើបអាចអនុញ្ញាតឲ្យបន្តធ្វើការទៀតបានអាជ្ញាធររដ្ឋ Victoria បានតម្រូវឲ្យកម្មករសំណង់ទាំងអស់ត្រូវចាក់វ៉ាក់សាំងយ៉ាងហោចណាស់មួយដងយូរបំផុតត្រឹមថ្ងៃសុក្រតែក្នុងចំណោមកម្មករសំណង់មិនពេញចិត្តនឹងវិធានការបង្ខិតបង្ខំឲ្យចាក់វ៉ាក់សាំងទេពួកកម្មកររាប់រយនាក់នៅទីក្រុង Melbourne កាលពីថ្ងៃច័ន្ទបានប្រមូលផ្ដុំគ្នាធ្វើបាតកម្មប្រឆាំងទៅនឹងកាតព្វកិច្ចចាក់វ៉ាក់សាំងនេះរហូតមានការប៉ះទង្គិចគ្នាជាមួយប៉ូលីសបណ្ដាលឲ្យខូចខាតទ្រព្យសម្បត្តិនិងមនុស្សមួយចំនួនត្រូវបានចាប់ខ្លួននៅថ្ងៃដដែលក៏មានការដាក់ពង្រាយកម្លាំងប៉ូលីសបង្ក្រាបកុបកម្មដើម្បីការពារហើយបើតាមសេចក្តីរាយការណ៍ឲ្យដឹងថាប៉ូលីសបានប្រើគ្រាប់កាំភ្លើងជ័របាញ់បំបែកវងអ្នកតវ៉ាផងដែរនៅថ្ងៃអង្គារក្រុមកម្មករសំណង់រាប់រយនាក់បានត្រឡប់មកផ្ដុំគ្នាតវ៉ាជាថ្មីទៀតនៅក្នុងទីក្រុង Melbourne
ការិយាល័យសហភាពសំណង់រុក្ខាប្រមាញ់រ៉ែនិងធម្មពលអូស្ត្រាលីត្រូវបានបំផ្លិចបំផ្លាញជាមួយនឹងកញ្ចក់នៅខាងមុខអគារត្រូវបានវាយកំទេចអំឡុងពេលមានការប៉ះទង្គិចគ្នាកាលពីថ្ងៃច័ន្ទនោះចំណែកមន្ត្រីសហភាពនេះមួយចំនួនបានរងរបួសគណៈមន្ត្រីខ្លះត្រូវអ្នកតវ៉ាគប់ដបដាក់បន្ទាប់ពីការផ្ទុះការតវ៉ាដោយហិង្សានេះការដ្ឋានសំណង់នៅទូទាំងទីក្រុងមែលប៊នត្រូវបានបញ្ជាឲ្យផ្អាកដំណើរការទាំងកណ្ដាលយប់ថ្ងៃច័ន្ទការផ្អាកសកម្មភាពនៅការដ្ឋានសំណង់នេះដើម្បីឆ្លើយតបទៅនឹងកបកម្មដែលកើតឡើងនៅពេលថ្ងៃផងនិងម្យ៉ាងដើម្បីការពារការឆ្លងរាលដាលមេរោគ COVID-19 នៅប្លុកទាំងនេះផងការផ្អាកទំនងជាមានរយៈពេល2សប្តាហ៍ឬមិនដល់14ថ្ងៃទេប្រសិនបើរដ្ឋាភិបាលដកវិធានការបិទគប់ថ្មីនេះប្រជាជនប្រហែលពាក់កណ្ដាលត្រូវបានបង្ខាំងទុកនៅក្នុងផ្ទះដោយសារតែការផ្ទុះឡើងនៃមេរោគ COVID-19 ប្រភេទបំផ្លាញថ្មី Delta នៅទីក្រុងធំរបស់ប្រទេសនេះដូចជា Melbourne, Sydney និង Canberra ការរដ្ឋបិទដ៏តឹងរ៉ឹងទាំងនេះបានបង្កឲ្យមានការប្រមូលផ្ដុំប្រឆាំងទៅនឹងការបិទគប់ដោយប៉ូលីសបានចាប់ខ្លួនមនុស្សរាប់រយនាក់នៅក្នុងទីក្រុងកាលពីចុងសប្តាហ៍កន្លងទៅយ៉ាងណាសេរីភាពនឹងត្រូវបានបន្ធូរបន្ថយកាន់តែច្រើននៅពេលអត្រាចាក់វ៉ាក់សាំងដូសទី2ដល់មនុស្សពេញវ័យឈានដល់ 70 ទៅ 80% ទន្ទឹមគ្នានេះអូស្ត្រាលីក៏ត្រូវបានគេកោតសរសើរចំពោះចំណាត់ការទប់ស្កាត់ការឆ្លងមេរោគ COVID-19 ដែលធ្វើឲ្យអត្រាស្លាប់មានកម្រិតទាបបើធៀបនឹងប្រទេសដទៃយោងតាមទិន្នន័យចុងក្រោយមនុស្សស្លាប់សរុបដោយសារតែមេរោគ COVID-19 នៅអូស្ត្រាលីមានតែជាង 1,100 នាក់ប៉ុណ្ណោះក្នុងចំណោមមនុស្សឆ្លងសរុបដែលមានជាង 87,000 នាក់